ជំងឺមហារីកមាត់ស្បូនបច្ចុប្បន្នឈរនៅលំដាប់លេខ2ហើយក្នុងចំណោមជំងឺមហារីកទាំងអស់ខាងផ្នែករោគស្ត្រីដែលកំពុងឆក់យកអាយុជីវិតបងប្អូនស្ត្រីយើងបន្តិចទេជារៀងរាល់ឆ្នាំសរសៃដែលធ្លាប់ឬក៏កំពុងតែមានដៃគូឬក៏មួយទៀតសរសៃដែលធ្លាប់ចាក់វ៉ាក់សាំងមហារីកមាត់ស្បូនឬក៏មិនធ្លាប់ចាក់វ៉ាក់សាំងមហារីកមាត់ស្បូនចាំបាច់មែនតើត្រូវតែពិនិត្យរកជំងឺមហារីកមាត់ស្បូនហេតុអីបានត្រូវធ្វើអញ្ចឹងថ្ងៃនេះខ្ញុំមានវិជ្ជបណ្ឌិតតាំងស៊ីវអ៊ីងឯកទេសខាងរោគស្ត្រីនិងបកស្រាយជូនតទៅជួបគាត់ជំរាបសួរនាងខ្ញុំវិជ្ជបណ្ឌិតតាំងស៊ីវអ៊ីងជាវិជ្ជបណ្ឌិតឯកទេសខាងផ្នែករោគស្ត្រីសប្តាហ៍ខ្ញុំបម្រើការងារនៅមន្ទីរពេទ្យលូម៉ែមូលហេតុដែលយើងត្រូវរកជំងឺមហារីកមាត់ស្បូនដោយសារប្រសិនបើយើងអាចរកមើលពីការប្រែប្រួលនៃកោសិកាមាត់ស្បូននៅដំណាក់កាលដំបូងឬក៏យើងហៅថាដំណាក់កាលត្រៀមមហារីកជាទូទៅក្រុមគ្រូពេទ្យជំនាញគាត់អាចធ្វើការព្យាបាលជូនបងប្អូនជាសះស្បើយហើយការពិនិត្យនឹងទៀតសោតមានលក្ខណៈសាមញ្ញចំណាយរយៈពេលខ្លីដែលជាទូទៅមិនមានការឈឺចាប់ទេគួរបញ្ជាក់ផងដែរថាជំងឺមហារីកមាត់ស្បូនបច្ចុប្បន្នឈរនៅលំដាប់លេខ2ហើយក្នុងចំណោមជំងឺមហារីកទាំងអស់ខាងផ្នែករោគស្ត្រីដែលកំពុងឆក់យកអាយុជីវិតបងប្អូនស្ត្រីយើងបន្តិចទេជារៀងរាល់ឆ្នាំហើយការពិនិត្យរបស់យើងសំដៅរកមើលវត្តមាននៃមេរោគមហារីកមាត់ស្បូនឬក៏ហៅថា HPV ក៏ដូចជាការប្រែប្រួលនៃកោសិកានៅតំបន់មាត់ស្បូនរបស់ស្ត្រីដោយសារអីគឺដោយសារនៅពេលដែលមានការឆ្លងចូលនៃមេរោគ HPV នេះជាទូទៅវាបង្កឲ្យមានការរលាកនៅលើតំបន់មាត់ស្បូនដែលធ្វើឲ្យកោសិកានៅតំបន់មាត់ស្បូនមានការប្រែប្រួលក្នុងកម្រិតស្រាលឬក៏ធ្ងន់ដែលយើងហៅថាដំណាក់កាលត្រៀមមហារីកដូចនេះហើយបងប្អូនស្ត្រីយើងដែលមានអាយុនៅចន្លោះ21ទៅ65ឆ្នាំដែលធ្លាប់ឬក៏កំពុងមានដៃគូទោះបីថាគាត់បានចាក់វ៉ាក់សាំងការពារមហារីកមាត់ស្បូនឬមិនធ្លាប់បានចាក់វ៉ាក់សាំងក្តីហើយបច្ចុប្បន្ននេះគាត់មានរោគសញ្ញាឬក៏អត់គឺសុទ្ធតែត្រូវអញ្ជើញមកពិនិត្យរោគជំងឺមហារីកមាត់ស្បូនឲ្យបានទៀងទាត់ហើយណាស់ចន្លោះ3ទៅ5ឆ្នាំម្ដងតាមការណាត់របស់គ្រូពេទ្យជាដំណឹងល្អបច្ចុប្បន្ននៅខាងមន្ទីរពេទ្យលូម៉ែយើងក្រុមការសហការជាមួយមូលនិធិនគរទេពបើទទួលពិនិត្យរោគជំងឺមហារីកមាត់ស្បូនជូនបងប្អូនស្ត្រីដោយឥតគិតថ្លៃដែលបងប្អូនគ្រាន់តែអញ្ជើញមកចុះឈ្មោះចូលរួមធ្វើការពិនិត្យជាការស្រេចក្នុងនាមខ្ញុំក៏ជាស្ត្រីមួយរូបដែរខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនស្ត្រីទាំងអស់សូមមានភាពក្លាហានកុំមានការខ្មាស់អៀនអញ្ជើញមកពិនិត្យរោគជំងឺមហារីកមាត់ស្បូនឲ្យបានទាន់ពេលវេលាដើម្បីបញ្ជៀសខ្លួនយើងទាំងអស់គ្នាពីជំងឺនេះទៅថ្ងៃអនាគតអញ្ចឹងហើយមិនថាតែស្រីទេបុរសក៏ដូចគ្នាដែរចាំបាច់មែនតើលើកទឹកចិត្តភរិយាឬក៏សង្សារឲ្យស្វែងរកនៅជំងឺមហារីកមាត់ស្បូនហើយបើសិនជាស្គាល់ប្រវត្តិអាច mention ប្រវត្តិនៅក្នុងវីដេអូនេះហើយលើសពីហ្នឹង share ចែករំលែកវីដេអូមួយនេះឲ្យស្រីៗបានដឹងផង